ព្រៃមឹកជាទីមេត្រីពរមានថាមានស្រ្តីចិនម្នាក់ដែលចាប់គំេងៗថ្មីៗនេះពលមេនជាការប្រទេសរាធានីភ្នំពេញ ក្រមការងារពលរមីនបានប្រតិកម្មរហ័សនៅស្នងការរដ្ឋាណការកោបាលរាជធានីភ្នំពេញនៅថ្ងៃទី22ខឧសភាឆ្នាំ2023នេះបានសិក្តីបោកស្រ័យបំភ្លឺនឹងបដិសេតចម្ពោះការចោទប្រកាន់ពលរមីនមិនពិតតាមបណ្ដាញសង្គម Facebook ដែលជាភេកក្នុងគណនី Facebook คล้ายៗមួយចំនួនដែលធ្វើការផុសពលរមីនមិនពិតមានលក្ខណៈញុះញង់បំផិតបំភ័យក្នុងគោលបំណងអាក្រក់បង្កឲ្យមានភាពអសន្តិសុខវឹកវរដល់សង្គមជាតិតាមមានករណីស្រ្តីជនជាតិចិនម្នាក់ដែលចាប់គ្វីងតាមពិតជាស្ដែងករណីនេះមិន ដោយការបង្រោះនោះទេបន្ទាប់ពីបានឃើញព័ត៌មាននៅក្នុងបណ្ដាញសង្គមគម្រោងការងារព័ត៌មានអន្តរកម្មរះបានធ្វើការផ្សព្វផ្សាយដោយសហការស្រាវជ្រាវរោគការពឹតរហូតដល់ព្រឹកថ្ងៃទី22នេះកំពុងជំនាញនៃការយាល័យស៊ើបអង្កេតនិងអនុវត្តនីតិវិធីនៃផែនការអន្តរប្រវ័យសហការជាមួយគម្លាំងពោះนครបាលរតបាលគោឃ្លៀងខនសានសុកបានធ្វើការស្រាវជ្រាវនិងនាំខ្លួនស្រ្តីជនជាតិចិនដើម្បីយកមកសាកសួរនាំនៅអធិការដ្ឋានนครបាលខនសានសុក ក្រោយធ្វើការសាកសួរនំស្រ្តីជុនជាតិចិនក៏បានបញ្ជាក់ថាបានវងវែងបាត់កូនប្រុសនៅមដុំភាសាធំថ្មីកាលពីថ្ងៃទី20ខែមេសា2023ប្រធានភាសាធំថ្មីបានឃើញក្មេងប្រុសម្នាក់អង្គុយអាយុប្រហែលជា3ឆ្នាំវងវែងនៅភាសាថ្មីរោគអពុកម្ដាយមិនឃើញតើបសម្ាតកិច្ចបានតាក់តងទៅអង្គការមត់សម្ឡាញ់ដើម្បីទទួលយកកូននោះទៅធ្វើការថែទាំ ដើម្បីបញ្ជាក់ឲ្យកាន់តែច្បាស់មន្ត្រីជំនាញបានធ្វើការខលតេកតងទៅម្ដាយនៅប្រទេសចិនដើម្បីសុំការបំភ្លឺស្រ្តីជាម្ដាយបានបញ្ជាក់ថាស្រ្តីម្នាក់និងក្មេងប្រុសម្នាក់នេះពិតជាកូនស្រីនិងចៅប្រុសរបស់គាត់ហើយគាត់បានបញ្ជាក់បន្ថែមទៀតថាកូនស្រីរបស់គាត់ពិតជាមានបញ្ហាខួរក្បាលជាច្រើនឆ្នាំមកហើយមានជំងឺសរសៃប្រសាទមានការភ្លេចភ្លាំងនិងវង្វេងជាញឹកញាប់ក្រោយពីធ្វើការសាកសួរនាំចប់សមាជិកជំនាញបានតេកតងរៀបការទៅកាន់ស្ថានទូត ស I mean the ាធារណរដ្ឋប្រជាមានិតចិនក៏ដូចជារៀបចំឯកសារពាក្យពន់អនុវត្តតាមនីតិវិធីបច្ចុប្បន្នទៅអគ្គនាយកដ្ឋានអន្តរប្រវេសន៍និងសមគលការពិធានដឹកនាំដើម្បីបន្តិច្ចពីប្ររាជជនជាតិកម្ពុជា